นะโมตัสสะภะคะวะโตอะระโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระโตสัมมาสัมพุทธัสสะเอตเตเกสาวภะคะวีอะระหังสัมมาสัมพุทโธวิเชียจรณะสัมปันโนสุขโตลุกวิตูอนุตตรโพธิสัตว์ธรรมสารถิสัทธาเทวะมนุสสานังพุทโธภะคะวีเต ลูกตาลูกตาโถยไอ้หมอกร้อยนั่นช่วยខ្ញុំកណាផងលោកតាជួយរឿងអីសុំឲ្យលោកតាជួយសម្លាប់ពីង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 វាកាចណាលោកតាទៅសម្លាប់ពីងពីងមិនកើតវាកាចខ្ញុំកណាពីងពីងវាខូចណាវាកាចខ្ញុំកណាដាច់មុខដាច់មាត់អស់ហើយទៅមិនបានទេតាទៅណាមកណាមិនបានទេតាកំពុងភាវនាឃើញហ៎ពុំដុតធានដុតទូហើយទៅលោមយ៉ាងនេះឲ្យតាសម្លាប់ពីងពីងមិនកើត อันนั้นខ្ញុំកណាទៅលោកតាវាខូចណាលោកតានិមន្តតែមួយផ្លែទេទៅមិនបានទេមិនបានមួយផ្លែហ្នឹងតែទៅមកវិញមិនដាច់សើដល់ហើយខ្ញុំខ្ញុំត្រៃអីមើលទៅទៅនៅមិនបានទេអាត្មាទៅហើយទៅខ្លួនឯងលោកតាក៏មកនិមន្តទៅមិននៅទេនៅមិនបានទេ ពុទ្ធរហង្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 ក្បាលស្ងោសៀលូវពុទ្ធរហង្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  ពុទ្ធរហង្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 លោកតាពុទ្ធរលោកតាពុទ្ធរលោកតាពុទ្ធរហង្យីមកទៀតហើយអញថាកុំអោយមកអញថាកុំអោយមកអញវិញខ្ញុំកណាមកម្ដងនេះល្អទេល្អយ៉ាងម៉េចមិនអោយលោកតាទៅសម្លាប់ពីងពីងទេបើមិនអោយទៅសម្លាប់ពីងពីងមានការអី ខ្ញុំកណាននាំប្អូនស្រីមកប្រគេណាអូប្អូនហ្នឹងមុខមិនរសេមរសាមដូចអេរ៉ុបនេះទេទេលោកតាមុខខ្ញុំកណាពីងពីងកចៅទេប្អូនខ្ញុំកណាល្អណាលោកតាអូប្អូនពីងពីងមិនកចៅទេកណាមុខកំផ្លង់ផ្លង់លោកតាអូនៅខាងក្រោយនៅខាងក្រោយហ៎យ៉ាអូនអើយអូនចាបងមើលបងបន្តិចមើលមើលបន្តិចមើល ฟังกุ้งลูกตาน่าฟังกุ้งลูกตาอุ้ยอ้าวอ๋อแม่นอ๋อจ้าอ๋อจ้าอีหล่อนะเอ้ยอาตมาเสียวสบายจังมั้งน้องลูกตานี่มันจะสำลับปิงเปียงชับชับเต้ลูกตาเต้กาสำลับมาเพลิดเต้แต่มือในยีขี้เนี่ยดังดันได้สั้นที่พูดแต่ประเกณฑ์มาอาตมาให้ได้ขาดได้กันนะขย่มกันนะประเกณฑ์ลูกตารอทั้งไงอันนี้บ่มราเออจังไงแต่เนื้อจมูกตาบ่มราตาย ខ្ញុំកណានៅបំរើលោកតាអស់មួយអាយុចាថ្ងៃដាំតាយប់ឡើងចំបាច់គក់ណាលោកតាតែនៅលោកតាបំរើតាហើយថ្ងៃដាំតាយប់សរសៃសសងសសៃបេះដូងសសងសសិនអាចេណាសូមទីលោកតា ឲ្យតាមមករៀងៗ
ôm na ta tao lâu rồi tao lâu nè tao lâu tao men nè tao men tao lâu nè tao lâu nè tao men nè tao lâu à lấy ping ping nữ à sang nó đã chết tao đi lấy ping lấy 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 cái nò nấu chăm mà xong á na tao à ma tao à tinh mau bình nấu xăng tao là mình ruồi tao xăng tao mình ruồi tao xăng tao mình ruồi tao dưng non kia tao mơ lục ta ស្គាល់ដៃចាស់ម្ដងឯងឲ្យស្គាល់ដៃចាស់យីពីពីងាប់ហើយតាអឺមកដែរហ៎យីលោកតាពូកែណាស្គាល់ដៃតាទេលោកតាពូកែដល់ហើយខ្ញុំកណាថ្វាយអង្គមលាលោកតាអឺទៅចុះក្នុងបួនអ្នកទុកតែនាងពៅឲ្យថែរក្សាលោកតាទេខ្ញុំកណាទៅដែរលោកតាខ្ញុំកណាជាសត្វហើយជាស្រីទៀតផង ខ្ញុំកណានៅអត់បានទេអីមិនក៏និយាយអញ្ចឹងມັນបានទេມັນជាសម្លាប់ពីងពីងព្រោះតែស្រីឯងហ្នឹងសម្លាប់សម្លាប់ទៅខ្ញុំកណាថ្វាយអង្គមលាហើយខ្ញុំកណាលាហើយលោកតាគេមិនកើតទេនិយាយអញ្ចឹងខុសគ្នាឆ្ងាយណាស់លាលោកតាមកវិញមកទៅណាហ្នឹង ចាប់បានភ្លាមយីតើណាហ្នឹងលោកតាខ្ញុំទេលោកកណាមិនលេងទេតើលេងហៅទៀតហើយលោកតាកុំចាប់ខ្ញុំកណាខ្ញុំកណាអត់ហៅទេខ្ញុំកណាខ្មាស់បងប្អូនខ្ញុំតាលោកតាអូអញ្ចឹងទេមិនមានខ្មាស់បងប្អូនទេលោកតានិមន្តទៅខាងមុខទៅលោកតាខ្ញុំកណាដើរតាមក្រោយប៉ុណ្ណឹងហើយ កណាដើរតាមក្រោយចាលំមុំទៅបងបោយទៅផុតគ្នារំភើយហ្នឹងកណាឥឡូវឆោឲ្យត្រឹមត្រូវមើលឲ្យអង្អែលទ្រូងតាដល់ឲ្យវាធូបេះដូងយីលោកតាពូកែសម្លាប់ពីងពីងដល់ហើយលោកតាអីចឹងតាសាច់ឯងវាចាស់សាច់គេវាក្មេងដេកទៅវាខ្ញោបបោកទៅវាខ្ញាអាត្មាបានប្រពន្ធក្មេងល្អណាស់សម្លាប់ពីងពីងបានប្រពន្ធក្មេង Om Sri Swaha, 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 Om Sri Swaha